ជំរាបសួរបងម៉ែបងប្អូនទីសៀវម៉ៃចេញរទេះចំហៀងទៀតហើយនិយាយទៅថ្ងៃនេះចេញពីរតែម្ដងបងម៉ែបងប្អូនមួយរទេះអូសពីក្រោយលក់កាហ្វេថ្ងៃអានេះរទេះចំហៀងលក់ប្រហិតនិយាយទៅគាត់លក់យកសិតទូប្រហិតសុតតែម្ដងជម៉ែបងប្អូនចានេះនិយាយទៅជុំវិញទូប្រហិតគាត់យកសិតទូប្រហិតដាក់ខាងលើសម្រាប់តាំងអីវ៉ាន់អញ្ចឹងណាហើយបងម៉ែបងប្អូនមានតង់ចក្រានអាំងសាច់មានតង់ចក្រានចៀនប្រហិតនិយាយទៅអ៊ីសៀវម៉ៃរៀបឲ្យ គាត់មកស្អាតតែម្ដងសំខាន់គាត់កំងតង់ម៉ូតូនិយាយខ្ញុំរៀបតង់ម៉ូតូឲ្យគាត់កន្លែងបុកល្ហុងកន្លែងប្រហាត់ចៀនចង់បានតង់ម៉ូតូមានតង់ម៉ូតូបើអត់ចង់បានម៉ូតូទេក៏បានដែរចាពុកម៉ែបងប្អូនចង់បានតែទេក៏បានដែរនិយាយទៅអ៊ីស៊ីម៉ៃរៀបមកស្អាតជូនតែម្ដងចាពុកម៉ែបងប្អូនចាបញ្ជាក់ទីតាំងនេះនៅភ្នំពេញដូចជាលេខ1មកខាងគៀនស្វាយចាពុកម៉ែបងប្អូនចំណែកអ្នកកំងរទេះនៅខាង តាកែវចាហើយក៏អរគុណច្រើនជូនពរពុកម៉ែបងប្អូនហេងហេបើចង់បានរទេះជាឡានមកខាងអ៊ីសៀវម៉ៃ។